បងទៅកីឡាអន្តរជាតិវិញម្ដងមកឃើញថាបន្ទាប់ពីក្រុម Manchester City បានយកឈ្នះ Man U 6ទល់នឹង3នៅ Etihad Stadium នោះបានឃើញថាកីឡាករ Haaland ដែលមានវ័យ22ឆ្នាំបានក្លាយជាកីឡាករទី1ដែលសុទ្ធបាន Hat-trick នៅក្នុងផ្ទះ3ប្រកួតជាប់ៗគ្នានៅ Premier League តារាបាល់ទាត់លំដាប់ឈ្មោះជាឆ្នើមដោយជាអតីតអ្នកចាំទីរបស់ Man U និង Manchester City លោក Peter Michael បាននិយាយថា Haaland ជាកីឡាករកម្ពុជារបស់ពិភពលោកម្នាក់ បន្ទាប់ពីសុតបាន14គ្រាប់ក្នុងក្នុងការប្រកួតព្រីមលីក8ប្រកួតបានឈរនៅពីលើ哈រីខេនគេមានសមត្ថភាពប្លែកពីរណាល់ដូប៉តូហ្គាល់ប្លែកពីរណាល់ដូប្រេស៊ីលនិងកីឡាករអ៊ីតាលីដូចជាហ្វីលីប៉ូអ៊ីសាគីនិងស្លាតុនអ៊ីប្រាវីកបើសរុបទៅបើគិតថា哈ឡេនសុតបាន17គ្រាប់បោះឲ្យគេសុតបាន3គ្រាប់ក្នុងការបង្ហាញខ្លួន11ប្រកួត哈ឡេនសុតបានច្រើនជាង3គ្រាប់ឈរនៅពីលើគឺម៉ាក់ខ្វីន Papi Basise និង Diego Costa ដែលលេងដល់ទៅគឺ10ប្រកួតមានន័យថាគាត់លេងតែ8ប្រកួតទេគឺគាត់សុតបានរហូតដល់ទៅ14គ្រាប់ចំណែកកីឡាករ3ដែលខ្ញុំជម្រាបជូននេះបាទគាត់លេងដល់ទៅ10ប្រកួតឯណោះ Haaland សុតបាន9គ្រាប់ក្នុងការប្រកួត5ដងដំបូងជាតារាសុតច្រើននៅខ្សែសាហានៅ প্রিম លីកដែលអ្នកសុតបានច្រើននៅ প্রিম លីកក្នុងមួយរដូវកាលកាលពីឆ្នាំ93 94នោះ គេសង្កេតឃើញថាមានអេឌីខូលេងឲ្យក្រុមយូកាសា ইউনাইটেড គាត់សុតបាន34គ្រាប់ក្នុងការប្រកួត42ប្រកួតអាឡាំងជឺរធ្លាប់លេងឲ្យប្លេកប៊នរ៉ាវើឆ្នាំ94 95សុតបាន34គ្រាប់ក្នុង42ប្រកួតដែរមហាម៉ាត់សាឡាធ្លាប់សុតបាន32គ្រាប់បាទលេង38ប្រកួតឲ្យលីវើពូលឆ្នាំ2017 2018ហើយដូចជាលោកខេវិនហ្វីលីបសុតបាន 30គ្រាប់លេងឲ្យ Sunderland បាទឆ្នាំ99ដល់2000 Haaland ធ្វើបាន hattrick បាទគឺគេហៅថាមួយភាគ8បាទគឺនៅវិរៈបរោះបាទគឺ Manchester City មុនបាទគឺ Sergio Aguero ធ្វើបាន hattrick 12ដងពីចន្លោះឆ្នាំ2011ដល់ឆ្នាំ2021បាទសម្ប័យតូបាទគឺឆ្នាំពីរដូវកាល2011 2012ដល់រដូវកាលឆ្នាំ2020និង2021 បាទតាមការកាណីលទ្ធផលគ្របបាល់ក្របបាល់គឺត្រឹមនេះ Haland បាទគឺអាចបំបីកំណត់ត្រា Alang Cherer បានដែលកំពុងតែកាន់កាប់គ្របបាល់ច្រើនជាងគេនៅ প্রিম លីកដែលមានចំនួន260គ្របចាប់តាំងពី প্রিম លីកបង្កើតឡើងឆ្នាំ1992 93មកមិនមានកីឡាករណាបំបីកំណត់ត្រាគ្របបាល់ពី Alang Cherer បានទេផ្ទ antai <laughs> គេមើលឃើញថាយុវជនបាទរបស់ Norway រូបនេះបាទគឺគ្របបាល់សម្បូរយ៉ាងនេះ អាចនឹងធ្វើបានបាទគឺទៅដល់បាទគឺ200បាទគឺ60គ្រាប់ដែលអាឡាំងចរើបាទគឺធ្លាប់បាទគឺធ្វើបានផងដែរអញ្ចឹងយើងតាមដានជាបន្តទៀតហើយក៏គេជាកីឡាករបាទគឺទី14បាទនៅក្នុងបាទគឺប្រវត្តិសាស្ត្របាទគឺបាល់ទាត់របស់ពិភពលោកមានន័យថាគ្រប់កម្មវិធី10ប្រកួតគេតែងតែរកគ្រាប់បាល់បាទគឺរហូតតែម្ដងបាទគាត់ស្ថិតនៅកីឡាករបាទទី14ដែរ បាទបន្តទៅដូចជា Robert Lewandowski, Messi, បាទគឺកីឡាករ Neymar, Toxic បាទជាដើម, Kylian Mbappe បាទសិតតែស្ថិតនៅក្នុងកម្ពូលកីឡាករដែលរកគ្របបាល់បានច្រើនបាទគឺតែម្ដងមួយទៀតបាទតកតនឹងកីឡាករ Phil Foden ដែលត្រូវបានបោះឆ្នោតជាកីឡាករលេខល្អទាំងពីរនាក់ជាមួយនឹង Haaland បន្តពីឆ្នាំបាទគឺ Manchester United 6ទល់នឹង3នោះ បាហាឡែនបាឃើញថាគេសុតបាន3គ្រាប់ក្នុងចំណោមគ្រាប់ទាំង6ដែល Manchester City យកឈ្នះ Manchester United 3 6ទល់នឹង3ធ្វើឲ្យ Phil Foden បានបំបីកំណត់ត្រាលីអូណែលម៉ាស៊ីដែលសុតបាន50គ្រាប់ក្រោមការដឹកនាំពីលោក Pep Guardiola ខណៈពេល Foden មានវ័យបាគឺ22ឆ្នាំ100បាគឺ27ថ្ងៃខណៈពេល Messi សុតបាន50គ្រាប់ដែរក្រោមសម័យលោក បបគូឌីឡាដឹកនាំនោះគឺ Messi បាទឃើញថាមានវ័យ22ឆ្នាំ162ថ្ងៃបាទឃើញថាច្រើនជាង35ថ្ងៃជាងគាត់ក្មេងជាងណាកិច្ចសន្យារបស់ Foden នឹងចប់នៅឆ្នាំ2024ហើយ Manchester City ត្រៀមបន្តកិច្ចសន្យា6ឆ្នាំទៀតឲ្យរូបគេដែលទទួលបានតម្លៃពលកម្មថ្មីមានរហូតដល់225000ផោននៅក្នុងមួយសប្តាហ៍ហើយតម្លៃពលកម្មរបស់គេនៅលើទីផ្សារបច្ចុប្បន្ន មានរហូតដល់ទៅបាទគឺ132លានប៉ೌនហើយសម្រាប់កីឡាករហ្វីលហ្វកដិននោះនេះក្រុមជើងឯឡាលីกาរបស់ប្រទេសអេស្ប៉ាញបាទគឺរៀលマド្រីតបាទជើងឯ35វ័យបានប្រកាសថាអ្នកចាំទីដៃទីមួយសង្កេតប៉ៃសិចបាទកីឡាករទីបូកូតัวមានរបួសហើយប៉ុន្តែកីឡាករបាទគឺប៉ៃសិចបាទរូបនេះបាទវ័យ30ឆ្នាំរូបនេះអាចបើជួយក្រុមបាទគឺរៀលマド្រីតបាន រ៉េអាម៉ាដ្រីតបាទជួបជាមួយនឹងអេសស៊ីបាសេឡូណានៅក្នុងកម្មវិធីអេក្លាស៊ីកូម៉េតនៅថ្ងៃទី16ខែតុលាក្រុមមីដឺរុសឬយ៉ាងហោចថាប៉រ៉ូប៉រ៉ូនោះគឺបានបញ្ចប់ទូននីតិបាទគឺលោកគ្រូបាទគ្រីសវីលដឺចេញពីហើយបន្តពីដឹកនាំបាន11បាទគឺខែពលបាទគឺរដូវកាលថ្មីនេះឈ្នះតែពីរប្រកួតទេនៅក្នុងក្របខ័ណ្ឌទី2ដែលគេហៅថាឆេមពៀន ships បាទហើយក្នុងនោះបាទគឺចាញ់បាទគឺ5ប្រកួតចុងក្រោយ ដោយឆ្នៃលោក Kris Wilder ហ្នឹងគឺត្រូវបញ្ចប់តួនាទីឲ្យលោក Lee បាទកូវិកបាទគឺអាចដឹកនាំបដោះអាសនតម្រួមនឹងក្រុម Midborough បាទរកគ្រូបានថ្មីក្រុម FC Barcelona បាទគឺត្រៀមជួបជាមួយនឹង Inter Milan នៅក្នុងការប្រកួត League Champions League ការប្រកួតលើកទី3ជម្រុះតាមពូលបាទគឺនៅយប់នេះជាបន្តទៀតពូស៊ីនេះគឺចាត់ទុកថាជាពូលដ៏លំបាកខណៈពេលក្រុមលោក Savi Hernandez បាទគឺធ្លាប់ បាទយកឈ្នះក្រុម Victoria Plisson គឺ5ទល់នឹង1នៅទឹកដីខ្លួនឯងប៉ុន្តែចាញ់បយ៉នមនិកគឺ2ទល់នឹង0បាទគឺ2គ្រាប់ហ្នឹងគឺរបូតនៅ4នាទីតែប៉ុណ្ណោះហើយក្រុមលោកសាវីបាទគឺត្រូវជួបបាទគឺក្រុមបាទគឺបយ៉នមនិកជាបន្តទៀតគឺថាមានការលំបាកប៉ុន្តែលោកបានសរសើរទៅដល់ Robert Lewandowski ដែលសុតបញ្ចូលទីបាន12គ្រាប់ក្នុងការបង្ហាញខ្លួន9ប្រកួតឲ្យក្រុមបាទគឺរបស់គាត់បាទគ្រប់កម្មវិធីតែម្ដង បាទហើយក្នុងនោះលោកសាវីបាទគឺត្រូវប្រជុំមុខកីឡាកររបស់ជាឆ្នើមដូចជាហ្វ្រង់គីដេយ៉ុងរොណាល់អារូជូបាទខុនដេម៉ាហ្វីដេផាយបេឡារិនជាដើមខណៈពីអ៊ីនទើមីឡានក៏មានកីឡាករល្បីល្បីរបស់ជាឆ្នើមដែរដូចជារ៉ូមីឡូលូកាកូលូតារ៉ូម៉ាទីណេសនិងម៉ាសេឡូបូសេវិកបាទដែលត្រូវជួបជាមួយនឹងអ៊ីនទើមីឡានហើយត្រូវជួបជាមួយនឹងបាសេឡូណានៅយប់នេះ បាល់យ៉ូម៉ានិកជើងឯ Champion League 6សម័យក៏កំពុងតែធ្វើការវឹកហាត់ដែរដើម្បីត្រៀមជួបជាមួយនឹងក្រុម Victoria Phisent បាទគឺដែរមិនមែនជាដៃគូរបស់គាត់ស្របពេលដែលបាល់យ៉ូម៉ានិកត្រូវអវត្តមានដោយជា Comic Thomas Muller ដែលតេសបាទគឺមានជំងឺ Covid-19 ហើយក្នុងនោះបាទកីឡាករ Ronaldo និងកីឡាករ Sara ក៏កំពុងតែមានរបួសផងដែរក្រុម Lok Naysmen បាទគឺកំពុងតែឈរនៅលើគេនៅក្នុងពូស៊ីបាទគឺបន្តពីឆ្នាំពីប្រកួតរួចមក ដែលល ਾਇ កបាលីវើពូលលំដាប់ខាងបន្ទាប់ពីស្មើនឹងប្រៃថុនបាទគឺ3ទល់នឹង3នៅក្នុងកម្មវិធីអ៊ីង្លិសព្រីមលីកត្រូវជួបជាមួយនឹងរេនជឺក្រុមដែលមកពីប្រទេសស្កតឡែនពលគឺនៅចក្រភពអង់គ្លេសដូចគ្នាបាទក្រុមលីវើពូលឈរនៅលេខ9នៅក្នុងតារាងព្រីមលីកបាទឃើញថាប្រកួតបាទគឺมันបានល្អទេបាទនៅក្នុងការប្រកួតនេះឈ្នះតែ3ដងទេនៅក្នុងរដូវកាលនេះបាទធ្វើឲ្យក្រុមរបស់គាត់លំដាប់ដែរនៅក្នុងការប្រកួតប្រចាំពានរង្វាន់ទ្វីបអឺរ៉ុប មកចាប់ផ្ទះគឺកាតាបានប្រមូលផ្តុំកីឡាករត្រៀមគឺ World Cup ឆ្នាំ2022ក្នុងនាមជាម្ចាស់ផ្ទះហើយបានជំរុញដាក់កីឡាករក្មៃៗជាច្រើនបាទដើម្បីគឺត្រៀមគឺក្នុងនាមជាម្ចាស់ផ្ទះពេលនេះកំពុងតែធ្វើការវឹកហាត់នៅកីឡាឋាន Jassim Bin Hamad Stadium ហើយក្នុងនោះបានឃើញថាកាតាប្រកួតកម្ដៅសាច់ដុំគឺចាញ់កាណាដា2ទល់0នៅក្នុងប្រទេសអូទ្រីសស្មើនឹងស្វីសស្មើនឹងឈីលី ប kram ាទ2បាទគឺទល -e ំ2ក្រាមការដឹកនាំរបស់លោក Philip Chan Sanchez ហើយលោកនឹងប្រកាសកីឡាករ26អ្នកចុងក្រោយក្នុងនាមជាមកចាក់ផ្ទះតែម្ដងអរគុណ Leicester បាទទទួលបានជោគជ័យជាលើកដំបូងកាលពីយប់មិញបាទនៅក្នុង Premier League បានយកឈ្នះក្រុម Nottingham Forest ក្នុងលទ្ធផល4ទល់0គេបានកាត់សម្គាល់ឲ្យ James Maddison សុទ្ធ2គ្រាប់ក្នុងចំណោមគ្រាប់ទាំង4 បាក់គេធ្វើបាននៅនីតិទី25 34បាទនៅនីតិ27និងដាកាបាទនៅនីតិ72បាទធ្វើឲ្យក្រុមបាទគឺលោកបារិនបាទគឺរ៉ូជឺបាទទទួលបាន3ពិន្ទុជាលើកដំបូងរបស់ខ្លួនផងដែរលោកប្រធានក្លឹបរៀមម៉ាឌ្រីតបាទលោកបេរេសបានប្រកាសថាលោកនឹងត្រៀមបាទគឺបង្កើតបាទគឺពៀនបាទគឺដដែលទៀតហើយបាទពៀនយូរបៀនសាប់ប៉លិចម្ដងជាថ្មីទៀត គាត់ថាវាអត់ល្អមើលទេគឺវាដដែលដដែលគាត់ចង់ធ្វើឲ្យក្រុមល្បីចំនួន12ហើយក្នុងនោះគាត់ថាមានមហាសេដ្ឋីល្បីល្បីគឺបានបង្កើតក្លឹបនៅតំបន់អរ៉ុបជាងគាត់មានលុយគាត់ចង់ធ្វើឲ្យពីនបាយូរ៉ុបៀនសាប់បូលីកនេះជាថ្មីម្ដងទៀតបន្ទាប់ពីโลกបង្កើតម្ដងរួចមកហើយកាលពីឆ្នាំ2021ត្រូវចំទាស់ឥឡូវនេះโลกចេញមកទៀតហើយចេញមកទៀតគាត់ថាគុំបង្កើតពីដដែលដែរដោយជាកីឡាខ្លះដោយជាវីយកូនបាល់បាថៃនេះនឹងអ្នកល្បីមានដោយជារូជឺហ្វេរ៉ា NADAL NOVAK JOCOVIC គាត់ហ្នឹងអញ្ចឹងគាត់ថាគាត់ចង់បកកោតឲ្យមានពីនមួយដែលមានសក្តានុពលខ្លាំងមានលុយច្រើនអញ្ចឹងណាគោលម្ដងរបស់គាត់ឥឡូវសូមមកនាទីចុងក្រោយមួយទៀតបាទរឿងបាទគឺសោកសាយបានកាត់ឡើងនៅក្នុងការប្រគួតប្រណាំងបាទកីឡាម៉ាស៊ីនម៉ូតូបាទឃើញថាអ្នកប្រណាំងម៉ូតូសញ្ជាតិអ៊ីតាលីបាទ MACO SIMONCELLI <laughs> បាទគឺបတ်មកចាស់ការក្នុងកម្មវិធី Malaysian Grand Prix បាទធ្វើឲ្យរូបគេបាត់បងជីវិតភ្លាមភ្លាមហេតុការកើតមានឡើងនៅពេលដែលម៉ូតូរបស់គេបាទគឺបាត់ម្ចាស់ការនៅជុំទី2បាទនៅទីលានសិមផាងហើយម៉ូតូរបស់គេប៉ះជាមួយនឹង Colin Edward និង Valentino Rossi <laughs> បានបាទគឺធ្វើឲ្យរូបគេបាត់បងជីវិតតែម្ដងប៉ុន្តែ Edward និង Valentino Rossi បានរំលងទៅបាទគឺខ្សែទី2បាទរួចផុតពីជីវិតមរណភាពកីឡាករស៊ីមងស៊ីលី កើតបានមួយសัปดาห์បន្ទាប់ពីអ្នកបើករថយន្តបាទអេនឌីខា500លោកដិនវែលដិនអូយល្បីហាស់ក៏ទទួលមរណភាពដែរនៅឡាសវិកាសការប្រកួតបាទសោកស្ដាយមែនតើបាទគឺសម្រាប់កម្ពុជាអ្នកប្រាំងម៉ូតូ GP បាទគឺលោកបាទគឺអឺអឺ បាទស៊ីម៉ូនេបាទគឺទទួលមរណភាពបាទគឺលោកម៉ាកូស៊ីម៉ងសេលីបាទគឺទទួលមរណភាពទស្សនីយជនមើលហើយវ៉លង់តូណូស៊ីបាទផុតទៅទៅទៅចេញទៅចេះទៅស្ដាយមែនតើគាត់កាន់ដីចកូតដល់របូតរោតផ្អៀងទៅបាទផ្អៀងទៅម៉ូតូមួយទៀតបបាស់ទាំងកិច្ចតែម្ដងបាទធ្វើឲ្យប៉ុន្តែអ្នកដែលនេះនឹងគាត់កិច្ចទៅខុសផ្លូវទៅបានផុតទៅប៉ុន្តែបាទគឺសម្រាប់លោកម៉ាកូបាទគឺស្លាប់ភ្លាមភ្លាមបាទនៅក្នុងកន្លែងតែម្ដងបាទការប្រគួតនៅម៉ាឡេស៊ីនៅសៀមហាងនៅអាស៊ានយើងនេះទេបាទសូមអរ បាទសូមអរគុណច្រើនបាទទ្រត្យសិកជនពីគណៈកម្មាធិការរបស់យើងនៅក្នុងវគ្គនេះសូមអរគុណទៅដល់លោកអូទីកាប៉ាំឈ្មោះចុករយក្រឹកខ្លោះសូមប្រាណលោកអូទីកាប៉ាំនិងអរគុណជាបន្តទៀតទៅដល់ខណៈសូនខណៈសូនអង្គវល់បញ្ហាស្បែកនៅវគ្គក្រោយទ្រត្យសិកជននឹងបានតាមដាននៅព័ត៌មានសិល្បៈកម្សាន្តនៅពេលនេះគណៈកម្មាធិការរបស់យើងសូមពេលសម្រាប់បន្តិចសិន